ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសិប្បកម្មនាងខ្ញុំមានទទួលដំឡើងរតេគ្រប់ប្រភេទតាមតម្រូវការរបស់អតិជននេះជាប្រភេទរតេលក់មីឆាបាយឆាប្រហិតដែលបងស្រីគាត់បានធ្វើការកម្មង់ចាខ្នាតនេះដែរប្រភេទដៃក្រាស់ទូខ្ពស់3ជាន់សម្រាប់ខ្នាតនេះគាត់លក់បានច្រើនមុខលក់បានទាំងប្រហិតទៀតបងប្អូនមីឆាបាយឆាប្រហិតមកអែមតែម្ដងយើងប្រើជាប្រភេទកង់កលាកាត់ទូខ្ពស់មានតនើដៃវ៉ាន់ខាងលើបានស្អាតប្រភេទដៃក្រាស់ហើយបច្ចេកទេសនៃការចាប់ម៉ូតូគឺធានាគុណភាពជូនពុកម៉ែបងប្អូនអត់បារម្ភវេហើយជាយូរឆ្នាំអត់បារម្ភក្នុងការហាយកង់ទេគាត់ប្រើជាមួយនឹងក្បាលអង្គាក់2ចាដែលគាត់បានធ្វើការកម្មង់ខាងនាងខ្ញុំផងដែរស្អាតមែនតែនពុកម៉ែបងប្អូនឆ្លាញ់ចង់បានអាចធ្វើការកម្មង់បានតំណាក់តំណងបានតាមរយៈលេខទូរស័ព្ទ0962906969សម្រាប់ព័ត៌មានលម្អិតអាច add Telegram បានលេខ0962906969ដូចគ្នាសម្រាប់ទីតាំងនាងខ្ញុំនៅរាជធានីភ្នំពេញអាចធ្វើការកម្មង់បាន25ខេត្តក្រុងអរគុណ